សេនានុព័ន្ធយោធាអមស្ថានទូតថៃប្រចាំប្រជាជាតិកម្ពុជាបានប្រពៃពិធីអបអរសាទរខួបអនុស្សាវរីយ៍លើកទី61ថ្ងៃកំណើតកងទ័ពភូមិន្ទថៃថ្ងៃទី18មករាឆ្នាំ1959 18មករាឆ្នាំ2020កាលពីល្ងាចថ្ងៃទី20មករានៅសន្តាគារភ្នំពេញក្រោមអធិបតីភាពអាយដាមនីអាដាមសេនីនាងផាតរដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិតំណាងសម្ដេចវិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងអាដាមបញ្ញារៈភូនសាប់ឯកអគ្គរដ្ឋទូតថៃប្រចាំនៅកម្ពុជាក្នុងសន្ទរថាស្វាគមន៍របស់លោកវរៈសនីឯកភិស្ណុសាធីប្រធានសេនានុព័ន្ធថៃប្រចាំនៅកម្ពុជាបានថ្លែងថាថ្ងៃនេះនៅប្រជាជាតិថៃបានរំលឹកគុណដល់ប្រជាជនថៃដែលបានលះបង់អាយុជីវិតក្នុងបុព្វហេតុការពារជាតិមាតុភូមិថៃលោករស្មីបានមានប្រសាសន៍ថាកងកម្លាំងប្រដាប់អាវុធភូមិន្ទថៃបានរក្សានៅចំណងតាក់ទងយោធានឹងការទូតជាមួយនឹងបណ្ដាប្រទេសជាច្រើននៅលើពិភពលោកនិងនៅអាស៊ានជាពិសេសមានបទពិសោធន៍លើកិច្ចសហប្រតិបត្តិការយ៉ាងល្អជាច្រើនជាមួយនឹងប្រជាជាតិកម្ពុជាដែលអាចយកមកធ្វើជាមូលដ្ឋានដ៏ប្រសើរសម្រាប់ការអភិវឌ្ឍចំណងមិត្តភាពប្រទេសទាំងពីរកម្ពុជាថៃដ៏យូរអង្វែងតទៅទៀតក្នុងនាមក្រសួងការពារជាតិកម្ពុជាអគ្គមេធាការនីតិហាននាយធានរងពលទាហានអាដាមរំស្នៃឯកផាតវិបុលសុភ័ក្រអគ្គនាយករងអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសនិងជានាយកដ្ឋានតាក់ទងអន្តរជាតិក្រសួងការពារជាតិបានសម្ដែងនៅការអបអរសាទរចំពោះថ្ងៃខួបកំណើតលើកទី61កងទ័ពភូមិន្ទថៃដែលធ្វើឡើងស្របពេលដែលចំណងមិត្តភាពរវាងកងយុទ្ធពលខេមរៈភូមិន្ទនិងកងទ័ពភូមិន្ទថៃបានកំពុងពង្រឹងពង្រីកជាលំដាប់ក្នុងនាមក្រសួងការពារជាតិអគ្គវិជាការអាដាមផាតវិបុលសុភ័ក្របានសម្ដែងនូវអំណរគុណចំពោះរាជរដ្ឋាភិបាលប្រជាជនកងទ័ពភូមិន្ទថៃជាបងប្អូនដែលបានជួយគាំទ្រចំពោះកងយុទ្ធពលខេមរៈភូមិន្ទជាពិសេសបណ្ដុះបណ្ដាលធនធានមនុស្សនាពេលកន្លងមកដែលជាកត្តានាំមកនូវគុណប្រយោជន៍ដ៏សំខាន់ដល់ការសម្ដែងជោគជ័យរបស់កងយុទ្ធពលខេមរៈភូមិន្ទក្នុងការការពារប្រទេសកសាងនិងអភិវឌ្ឍជាតិរបស់ខ្លួនក្នុងព្រឹត្តិការណ៍ទិវាខួបកំណើតកងទ័ពភូមិន្ទថៃនៅឆ្នាំ2020នេះគឺស្របពេលអបអរសាទរខួបលើកទី70នៃទំនាក់ទំនងការទូតរវាងប្រជាជាតិកម្ពុជានិងប្រជាជាតិថៃផងដែរ